ជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះបេសកកម្មរុករកយើងកំពុងតែធ្វើដំណើរទៅកាន់ប្រាសាទបុរាណដ៏ធំមួយដែលស្ថិតនៅក្នុងភូមិកំពេញឃុំយាងស្រុកជាំសានខេត្តព្រះវិហារហើយយើងនឹងបង្ហាញពីទិដ្ឋភាពទូទៅនៃប្រាសាទបុរាណនោះថាតើមានរូបរាងសណ្ឋានយ៉ាងណាខ្លះហើយមានរឿងរ៉ាវប្រវត្តិសាស្ត្រយ៉ាងណាខ្លះដែលពាក់ព័ន្ធទៅនឹងទីតាំងប្រាសាទមួយនេះហើយអ្វីបានជាគេហៅថាប្រាសាទ3ដូច្នេះដើម្បីដឹងរឿងរ៉ាវយ៉ាងណានោះយើងទៅតាមបានទស្សនាទាំងអស់គ្នាហើយចង់បញ្ជាក់ប្រាប់បងប្អូនដែរថាការធ្វើដំណើរទៅនេះគឺជាវីដេអូដើមដំបូងនៃបេសកកម្មរបស់យើងទៅកាន់ស្រុកជាំខ្សានខេត្តព្រះវិហារបងប្អូនមួយចំនួនប្រហែលជាបានដឹងហើយថាស្រុកជាំខ្សានខេត្តព្រះវិហារជាស្រុកដែលស្ថិតនៅជាប់ព្រំដែនកម្ពុជាថៃហើយជាពិសេសនោះគឺជាស្រុកដែលមានបុរាណស្ថានជាច្រើនជាពិសេសគឺប្រាសាទបុរាណតែម្ដងដូច្នេះហើយបានជាបេសកកម្មរុករកយើងបន្តទៅកាន់ទីតាំងកន្លែងនេះដើម្បីថតជាវីដេអូចែករំលែករឿងរ៉ាវផ្សេងៗពាក់ព័ន្ធទៅនឹងប្រវត្តិសាស្ត្រពាក់ព័ន្ធទៅនឹងប្រាសាទបុរាណទាំងអស់នោះចែករំលែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាក៏ដូចជាស្ដាប់ស្វែងយល់ផងដែរដូច្នេះហើយវីដេអូទី1នៃបេសកកម្មទៅកាន់ស្រុកជាំខ្សាននេះបងប្អូននឹងបានឃើញទិដ្ឋភាពប្លែកៗទាំងទេសភាពទិដ្ឋភាពតាមដងផ្លូវទៅកាន់ប្រាសាទហើយនឹងមានប្រាសាទជាច្រើនទៀតដែលយើងនឹងបង្ហាញចែករំលែកជូនបងប្អូនទស្សនាជាបន្តបន្ទាប់ឥឡូវនេះសូមបងប្អូនធ្វើដំណើរទៅជាមួយនឹងក្រុមការងារយើងតាមរយៈវីដេអូនេះតែម្ដងគឺធ្វើដំណើរទៅកាន់ប្រាសាទបុរាណមួយដែលមានឈ្មោះថាប្រាសាទ3តើប្រាសាទនោះមានរូបរាងសណ្ឋានយ៉ាងណាខ្លះយើងឃើញថាទេសភាពតាមដងផ្លូវវិញគឺពិតជាស្រស់ស្អាតមែនទែនបងប្អូនពីព្រោះថានៅរដូវវស្សានៅពេលដែលធ្លាក់ភ្លៀងជោកជាំមកទៅរុក្ខជាតិព្រៃឈើព្រៃល្បោះស្មៅក៏ដុះឡើងគឺធ្វើឲ្យយើងឃើញទិដ្ឋភាពបៃតងស្រស់តែម្ដងជុំវិញទាំងសងខាងផ្លូវធ្វើឲ្យយើងមានអារម្មណ៍សប្បាយរីករាយទោះបីបើយើងធ្វើដំណើរទៅនេះមានការនឿយហត់ខ្លះក៏ដោយប៉ុន្តែយើងរីករាយសប្បាយដែលយើងនឹងចែករំលែកនៅទិដ្ឋភាពប្រាសាទនានានៅក្នុងតំបន់នៃស្រុកជាំខ្សាននេះដល់បងប្អូនទាំងគ្នាឥឡូវនេះយើងក៏បានធ្វើដំណើរប្រហែលជាជាង2ម៉ោងមកយើងក៏បានធ្វើដំណើរមកដល់ទីតាំងភូមិដែលនៅក្បែរប្រាសាទបាទគឺភូមិកំពេញនេះឯងនៅក្នុងឃុំយាងហើយយើងក៏មកសាកសួរព័ត៌មានខ្លះៗក៏ដូចជាសួរសុខទុក្ខលោកគ្រូដែលគាត់ដឹកនាំសិស្សសាលានេះមកដាំដើមឈើនៅខាងមុខសាលារៀនហើយបន្ទាប់ពីសាកសួរព័ត៌មានលោកគ្រូហើយយើងក៏បន្តដំណើរទៅមុខទៀតពូប្រាសាទគាត់ប្រាប់ថានៅមិនឆ្ងាយប្រហែលទេប្រហែលជា500ម៉ែត្រពីទីតាំងសាលានេះទៅនឹងទៅដល់ទីតាំងប្រាសាទហើយឥឡូវយើងបន្តដំណើរទៅខាងមុខពីព្រោះថាព្រៃដែលនៅឈរខាងមុខនោះគឺជាទីតាំងប្រាសាទបុរាណហើយចង់បញ្ជាក់ប្រាប់បងប្អូនផងដែរថាផ្លូវដែលយើងកំពុងជិះឬក៏ខ្សែផ្លូវនេះគឺជាខ្សែផ្លូវបុរាណតាំងតែពីសម័យអង្គរមកម្ល៉េះពីព្រោះខ្សែផ្លូវនេះគឺតម្រង់ឆ្ពោះទៅកាន់ប្រាសាទព្រះវិហារដែលនៅលើភ្នំដងរែកដូច្នេះហើយយើងធ្វើដំណើរទៅតាមផ្លូវនឹងគឺផ្លូវបុរាណក៏ប៉ុន្តែបច្ចុប្បន្នដោយសារតែអញ្ញាធរក៏ដូចជាបងប្អូនប្រជាពលរដ្ឋបានមានផ្លូវនេះធ្វើដំណើរបន្ថែមទៅលើផ្លូវចាស់បុរាណដូច្នេះយើងនឹងទៅដល់ទីតាំងប្រាសាទហើយទស្សនាទិដ្ឋភាពទូទៅនៃប្រាសាទក៏ដូចជាស្ដាប់រឿងរ៉ាវផ្សេងផ្សេងពាក់ព័ន្ធទៅនឹងប្រាសាទនេះជាមួយគ្នាថាតើរឿងរ៉ាវយ៉ាងណាខ្លះឥឡូវនេះយើងបានធ្វើដំណើរមកដល់ទីតាំងប្រាសាទហើយដូច្នេះសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាវីដេអូនេះក៏ដូចជាស្ដាប់ស្វែងយល់ពីរឿងរ៉ាវពាក់ព័ន្ធទៅនឹងប្រាសាទ3នេះទាំងអស់គ្នាបាទជំរាបសួរបងប្អូនក្រុមបេសកកម្មរុករកបានធ្វើដំណើរមកដល់ប្រាសាទមួយហើយនៅក្នុងស្រុកជាំខ្សាន
ប្រាសាទនេះនៅក្នុងសម័យអតីតកាលមិនដឹងថាមានឈ្មោះប្រាសាទអីទេក៏ប៉ុន្តែសពថ្ងៃនេះគេហៅថាប្រាសាទ3ដោយសារតែគេយល់ទៅលើប្រាសាទតម្រៀបជួរគ្នា3អញ្ចឹងតោះទៅទស្សនាអ្នកនេះបងប្អូនបាទបងប្អូនប្រាសាទ3នេះបើតាមយើងមកដល់ភ្លាមយើងសន្លឹងមើលអំពីរចនាបថឬក្បាច់ក្បូរអីផ្សេងផ្សេងយើងគិតថាប្រាសាទនេះកសាងឡើងនៅក្នុងរាជព្រះបាទជ័យរ៉ូម៉ាន់ទី4គឺរចនាបថកោះកេតែទំហំថ្មធំៗដល់បងប្អូនអើយបាក់រាយធ្លាក់មកអស់ហើយខ្ញុំឲ្យតែបានមកដល់ប្រាសាទហើយខ្ញុំឃើញខ្ញុំសនោះសនោកសោកស្ដាយខ្លាំងណាស់ហើយប្រាសាទក៏មានស្ថានភាពទ្រុឌទ្រោមខ្លាំងមែនទែនដោយសារតែខ្សែខាងនោះគេព័ទ្ធជាប់ហើយមិនឲ្យយើងឡើងទៅទេប្រាសាទបែរមុខទៅទិសខាងកើតបងប្អូនសូមជម្រាបប្រាប់ថាប្រាសាទនេះគឺស្ដាយរបស់ប្រាសាទពងទឹកដូចគ្នាស្ទើរតែបែកដាក់ប៉ុន្តែដោយសារប្រាសាទពងទឹកហ្នឹងគឺកសាងនៅក្នុងទីរៀបស្មើតែម្ដងចំណែកប្រាសាទ3នេះគឺកសាងមានលើកខឿនហើយបានកសាងប្រាសាទពីខាងលើហើយយើងមិនដូចជាមិនដាច់ចិត្តឡើងទៅលើទេមនុស្សអូខេឲ្យកាមេរ៉ាឡើងទៅលើមើលលម្អិតមើលតើមានសល់សិលាចារឹកឬក៏ក្បាច់ក្បូរអីផ្សេងៗនៅតាមយ៉ាងប្រយ័យណាមនុស្សពួកអីដោយសារស្ថានភាពប្រាសាទទ្រុឌទ្រោមហើយហើយបងប្អូនខាងក្នុងប្រហែលជាមានការជីកកោះរំលើងហើយបានហើយប្រាសាទបាក់ធ្លាក់មកអូខាងក្នុងដូចជាមានក្បោក្បាច់ជប់ខ្ញុំឡើងទៅសិនបាទអាយ៉ាប្លែកពីគេប្រាសាទមានភាពចម្លែកខ្លាំងណាស់ដោយសារតែបរិវេណខាងក្នុងនេះគឺមានចម្លាក់ក្បោក្បាច់រចនាណាអត់តាន់ហើយដាប់អត់តាន់អាចថាដាប់មិនតាន់ហើយក៏ថាបានដែរពីព្រោះអីពេលខ្លះជាប់កិច្ចការសង្គ្រាមជាប់អីអញ្ចឹងណាហ្នឹងហើយអូបរិវេណខាងក្នុងជីកឯតាជីកចុះទៅក្រោមបាទនិយាយពីទំហំថ្មវិញធំធំមែនទែនបងប្អូនប្រភេទថ្មភក់នេះដូចជាមិនដូចប្រភេទថ្មភក់នៅប្រាសាទទីអង្គរទេខុសចម្លែកខុសគ្នាក្បាច់នៅខាងក្នុងបាទនេះហើយមានក្បាច់នៅខាងក្នុងវាជាភាពចម្លែកមួយរបស់ប្រាសាទដែលមិនដូចប្រាសាទផ្សេងផ្សេងហ្នឹងហើយក្បាច់ខាងក្នុងក្បាច់នៅខាងក្នុងបាទប្រើក្បាច់នៅខាងក្នុងតែម្ដងតែគេធ្វើអត់តន់ហើយដាក់ដាប់នៅបាទបងប្អូនប្រាសាទនេះនិយាយចំទៅប្រាងខាងនេះបាក់រលំពាក់កណ្ដាលហើយមានន័យថារលុះបាក់ទៅហើយហើយសម្រាប់បងប្អូនដែលមកទស្សនានឹងមានការប្រុងប្រយ័ត្នឲ្យមែនទែនដោយសារតែស្ថានភាពរបស់ប្រាសាទទ្រុឌទ្រោមខ្លាំងមែនទែនចំណែកប្រាងកណ្ដាលនេះនៅរក្សាស្ថានភាពបានល្អគួរសមដែរប៉ុន្តែបាក់រលុះទៅខ្លះថ្មបែកបាក់អូយគួរឲ្យសោកស្ដាយណាបងប្អូនអើយតាមការពិតចំណុចមាន2មនុស្សប្រាសាទមួយគេហៅប្រាសាទខ្ជីខ្ជាប្រាសាទខ្ជីខ្ជាមានន័យថាមិនមែនគេកសាងមិនហើយទេកសាងហើយហើយប៉ុន្តែគេមិនមានធ្វើជាក្បាច់រចនាចម្លាក់ទេបាទគឺគេចាប់ដាក់ទាំងដុំទាំងដុំទាំងដុំយ៉ាងតែម្ដងអញ្ចឹងណាបាទហើយក៏គេគ្មានចេតនានឹងចិត្តធ្វើអីដែរមានន័យថាប្រាសាទមួយចំនួនបើនិយាយពីរឿងនៅក្នុងសម័យកាលនៃការធ្វើកសាងប្រាសាទនឹងពេលខ្លះវាប៉ះលើសង្គ្រាមដល់ប៉ះលើសង្គ្រាមអញ្ចឹងទៅប្រាសាទពេលខ្លះកសាងអត់ហើយអត់រួចរាល់ទេអញ្ចឹងឲ្យតែបានគ្រប់បូជាទៅក៏ទៅទៅអញ្ចឹងណាប្រាសាទនៅប្រាងកណ្ដាលនេះយើងមើលអំពីស្ថានភាពឃើញថាថ្មបាក់រលំធ្លាក់មកខាងក្រោមច្រើនហើយអញ្ចឹងជាសំណពរបងប្អូនដែលមកទស្សនាគឺកុំឡើងមកទស្សនាជិតជិតពេកដោយសារទី1ទ្វារបិឆោតខាងនេះយើងឃើញថារលំបាក់ប្រេះដាច់មកពាក់កណ្ដាលហើយអញ្ចឹងហើយនក់ថ្មដែលទ្រខាងលើផ្ដែរនោះក៏ចិត្តរលំដែរដូច្នេះមានការប្រុងប្រយ័ត្នទាំងអស់គ្នាទំហំថ្មប្រាសាទនៅក្នុងសម័យ
ព្រះបាទជ័យមន្តី4និយាយចំទៅរចនាបថកោះកេនេះគឺទំហំថ្មធំធំណាការកសាងប្រាសាទគឺលើកថ្មមកភាសាសាមញ្ញនៅកំមាំកំមាំបងប្អូនណាបាទធាត់ធាត់ហើយស្ទាយប្រាសាទហ្នឹងគឺអត់ខុសពីប្រាសាទពងទឹកទេបាទបងប្អូនរួយប្រាសាទឃើញថាស្ថានភាពប្រាសាទគឺអូយបងប្អូនអើយចូលខាងក្នុងនេះគឺជីកជីកជ្រៅជ្រៅប្រហែលជា7ម៉ែត្រទៅក្រោមហើយបាទនេះហើយគឺប្រាសាទគឺមានទម្រង់ដោយខ្ញុំបានអធិប្បាយមិញហ្នឹងគឺទម្រង់ប្រាសាទគឺអត់ដូចប្រាសាទដទៃទេគឺភាគច្រើនគឺក្បាច់ក្បូរនៅខាងក្នុងតែម្ដងបាទប្រើក្បាច់ខាងក្នុងចម្លែកណាស់ចម្លែកខ្លាំងណាស់ប្រាសាទនេះដែលយើងដើរសិក្សាស្រាវជ្រាវយើងថតប្រាសាទមកជិត2-300ប្រាសាទណាមានឃើញតែប្រាសាទ3នេះទេដែលមាននិយាយចំនៅក្នុងរចនាបថកោះគេប៉ុន្តែទម្រង់នៃការកសាងគឺមានភាពខុសគេខុសដាច់ពីគេតែម្ដងថ្មក៏រលុះបាក់មកជាអន្លើអន្លើបងប្អូនណាប្រយ័ត្នឲ្យមែនតែនពីព្រោះអីពេលឡើងមកទស្សនាអីយើងត្រូវមានការប្រុងប្រយ័ត្នបាទទំហំនៃប្រាសាទគឺធំនិយាយចំទៅគឺធំធំមែនតែនហើយលើកខឿនខ្ពស់ខឿននឹងបាទគាត់ថាលើកខឿនឡើងនេះកម្ពស់ជិត1ម៉ែត្រពីក្រោមហ្នឹងជិត1ម៉ែត្រកន្លះហើយស្ទាយប្រាសាទដែលយើងជួបប្រទេសគឺដូចពងទឹកបេះដាក់គ្រាន់តែលើកគ្រាន់តែលើកខឿនខុសគ្នាតែបន្តិចទេប្រាសាទពងទឹកនឹងកសាងនៅផ្ទៃរៀបស្មើហើយនៅខាងក្នុងនេះនៃប្រាសាទប្រាងទី3នេះគឺបន្សល់ទុកនៅតម្រូវឋានយូនីមួយនៅខាងក្នុងដែរអូយវាទាមទារការអភិរក្សថែរក្សាជួសជុលឬក៏យកដែកយកអីមកដាក់ជួយទប់បើមិនអញ្ចឹងនេះប្រាសាទអាចនឹងមានការបាក់រលំព្រោះដោយសារទៅលើអាយុកាលផងអូតម្រូវឋានយូនីនៅក្នុងនេះដល់2ណាអូក្បាច់ដូចគ្នាបាទទាំង3ប្រើក្បាច់ដូចគ្នាទាំង3តែម្ដងបងប្អូនបាត់សេវលឹងអស់ហើយនៅសល់តែឋានយូនីបាទលោកអត់ទៅកាមេរ៉ាឲ្យបងប្អូនគាត់បានទស្សនាបងប្អូនងាយមកដល់ទេយើងធ្វើដំណើរចូលពីក្នុងមកប្រហែលជា7 20គីឡូដែរណាពីផ្លូវជាតិមកឆ្ងាយមែនតែនតែអាញាធោបានធ្វើផ្លូវគ្រួសក្រហមមកឲ្យយើងជីកចូលមកស្អាតណាស្រួលហ្នឹងហើយហើយស្ថានភាពរបស់ប្រាសាទបើយើងសន្លឹងមើលកណ្ដគៀមែនតែនទៅគឺត្រេតខ្លាំងមែនតើត្រេតខ្លាំងណាស់ចាំបាច់អ្នកដែលចូលមកទស្សនាត្រូវមានការប្រុងប្រយ័ត្នកាមេរ៉ាយើងនៅពីឆ្ងាយហ្មងបាទដោយសារអាយុកាលរបស់ប្រាសាទផងអញ្ចឹងប្រាសាទវាប្រេះបែកផងហើយជន់ទុចរិតចូលជីកគាស់ក៏កាយពីខាងក្នុងផងទៅវាធ្វើឲ្យវាគ្រឹះប្រាសាទនឹងវាមានការញ័ររង្គើណាហើយអាយុកាលរបស់ប្រាសាទមកដល់ឥឡូវតាំងពីសម័យរែងនៃអង្គរមកបងប្អូនណាក្នុងរាជវិបត្តិជ័យមន្តី4បើយើងគិតរចនាបថកោះគេតាំងពីឆ្នាំ900ជាងមកវាមកដល់ឥឡូវ1000ឆ្នាំជាងហើយបាទបាទហើយដល់ជុំវិញសិតតែគូទឹកណាហ្នឹងហើយបាទជីកស្រះទឹកជីកគូទឹកព័ទ្ធជុំវិញដើម្បីអីយកទឹកប្រើប្រាស់ក្នុងពិធីជាទូទៅឲ្យតែមានប្រាសាទនៅកន្លែងណាគឺតែតែមានស្រះទឹកព័ទ្ធជុំវិញអត់ខុសពីវត្តពុទ្ធសាសនាទេក្រាន់តែថាបើនិយាយពីរឿងគូទឹកព័ទ្ធជុំវិញហ្នឹងភាគច្រើនគឺខុសទម្រង់ពុទ្ធសាសនាតែមួយចំណុចពុទ្ធសាសនាយើងគឺមានស្រះទឹក
តែបើនៅក្នុងជំនឿរបស់ព្រហ្មញ្ញសាសនាគឺជីទឹកព័ទ្ធជុំវិញហើយពេលដែលកសាងប្រាសាទនៅកណ្ដាលហ្នឹងគេតំណាងឲ្យភ្នំអញ្ចឹងទឹកព័ទ្ធជុំវិញជាមហាសាគរឬមហាសមុទ្រអញ្ចឹងទៅបងប្អូនអានេះការប្រៀបធៀបរបស់អ្នកជំនឿសាសនាណាគិតថាការកសាងប្រាសាទនេះហើយជាទីជម្រករបស់អាទិទេពគឺអាទិទេពគឺជ្រកកោននៅតាមភ្នំទេប្រាសាទបើតាមការដែលយើងពិនិត្យផ្ទាល់តែម្ដងឃើញថាមានចដើឡើងពីខាងក្រោយនេះមួយដែរបាទនេះចដើឡើងបាទមានចដើឡើងពីក្រោយនេះចំប្រាងកណ្ដាលទី3តែម្ដងហើយនៅមានរក្សាស្ថានភាពដើមរបស់ខ្លួនដែលយើងអាចសម្លឹងឃើញថាចដើឡើងពីខាងលិចបាទតម្រងចដើច្បាស់ចេះពិតប្រាកដតែម្ដងបាទខាងនោះបាក់តែខាងនោះអត់មានទេខាងនោះបាក់អស់ហើយប្រាសាទធំមែនទែនបងប្អូនអើយដើមឈើពាត់ថ្មហ្នឹងមិនបាទទំហំថ្មដែលលើកបន្ទប់លើគ្នាគឺកធំធំដូចនៅប្រាសាទអង្គរឬនៅប្រាសាទផ្សេងផ្សេងអញ្ចឹងណាដូចគ្នាបែរដាក់តែម្ដងបាទហ្នឹងឯងជាទូទៅបើយើងពិនិត្យលើរចនាបថកោះគេមិនសូវមានក្បូរក្បាច់ចម្លាក់រចនាអីច្រើនទេច្រើនណាបន្ទប់ថ្មយកបន្ទប់ថ្មយកតែម្ដងអញ្ចឹងណាតែយើងឃើញថាប្រាសាទវាមានទំហំមើលទៅធំហើយវាកម្មាំភាសាខ្មែរថាកម្មាំសំណោះពលឹងដូនតារបស់យើងដែលបានកសាងប្រាសាទទុកនៅទីកន្លែងនេះហើយដោយសារតែការបោះបង់ចោលនៅជំនឿព្រហ្មញ្ញសាសនាដែលយើងចាប់យកពុទ្ធសាសនាជាសាសនាគោលរបស់រដ្ឋទើបធ្វើឲ្យប្រាសាទមួយចំនួនដែលជាគេតំណែងរបស់ព្រហ្មញ្ញសាសនានោះត្រូវបានគេបោះបង់តាមនឹងដែរតែសូមបញ្ជាក់ប្រាប់ថាបើសិនជាយើងបោះបង់ចោលប្រាសាទมันមានការថែរក្សាអភិរក្សទេប្រៀបដូចជាយើងបោះបង់ចោលព្រលឹងដូនតារបស់យើងហើយបោះបង់ចោលព្រលឹងជាតិរបស់យើងអញ្ចឹងព្រោះសូម្បីតែរូបតំណាងរបស់យើងនៅក្នុងការប្រើទង់ជាតិយើងក៏យើងប្រើជាប្រាសាទដែរខ្ញុំមានការសោកស្ដាយបងប្អូនពេលមកដល់ហើយតែយើងបានត្រឹមសោកស្ដាយយើងគ្មានវិធីអីដើម្បីជួយស្រោចស្រង់ឡើងវិញមិនមែនក្នុងចិត្តរបស់យើងចង់ស្រោចស្រង់ជំនឿព្រហ្មញ្ញសាសនាឲ្យរស់ឡើងវិញទេមានន័យថាគ្រាន់តែចង់ឲ្យថែរក្សាមរតកដូនតាដែលបានបន្សល់ទុកដោយក្រុមព្រហ្មញ្ញសាសនាណាបងប្អូនថ្មធ្លាក់កោរាយមកដីវាប្រៀបដូចពលឹងវិញ្ញាណរបស់មនុស្សដែលដេកដួលនៅដីអញ្ចឹងណាទៅកន្លែងណាហើយឲ្យតែឃើញមានប្រាសាទបុរាណហ្នឹងគេសំណោះសណោកអាឡោះអាឡៃនឹកឃើញដល់សម័យកាលដ៏រីកចម្រើនរុងរឿងមួយនៅក្នុងសម័យអង្គរបងប្អូនជាសម័យកាលដែលពេញលេងបងប្អូនណាការកសាងប្រាសាទគឺខ្លាំងមែនទែនតែម្ដងឥឡូវកាមេរ៉ាយើងសូចេញពីខាងក្រៅដើម្បីឲ្យបងប្អូនបានមើលបរិវេណថ្មធ្លាក់រាយបាយមកខាងក្រោមអស់ហើយថ្មធំធំណាប្រភេទថ្មទៀតសោតយើងមិនដឹងថាតើទៅដឹកយកពីភ្នំកលែនមកឬក៏ដឹកយកពីកន្លែងណាមកព្រោះប្រភេទថ្មភក់នេះខ្ញុំពិនិត្យមើលទៅវាមិនដូចជាប្រភេទថ្មភក់នៅភ្នំកលែនទេប្រភេទដូចថ្មភក់ភ្នំអញ្ចឹងអញ្ចឹងសាច់វាអត់ដូចគ្នាបងប្អូនលើកខឿនខ្ពស់មែនទែនបាទហើយនេះផ្លូវឡើងមួយដែរតែផ្លូវឡើងនេះគឺខូចទម្រង់រូបរាងបើនៅខាងនោះមើលទៅឃើញរាងច្បាស់ចេះតែម្ដងអានេះមិញយើងកាមេរ៉ានៅលើឥឡូវយើងសូកាមេរ៉ាពីខាងក្រោយពីខាងក្រៅតែមកឲ្យបងប្អូនបានទស្សនាព័ទ្ធជុំវិញអញ្ចឹងខឿននេះលើកបើគិតជាម៉ែត្រជិត2ម៉ែត្រឡើងលើអានេះទំហំដីដោយសារតែហូរដីធ្លាក់មកណាហើយថ្មធ្លាក់រាយបាយមកខ្ញុំជឿថាប្រាសាទនេះខ្ញុំកាក់សន្និដ្ឋានថាបើក្នុងករណីมันមានការយកដែកមកទប់ឬក៏ជួយចាប់ក្រិបឡើងវិញទេប្រាសាទដែលត្រេតទៅខាងនេះដែរទៅស្ដាំដែរនេះអាយុកាលវ័យយ៉ាងខ្លាំងអស់60ឆ្នាំទៅមុខទៀតនឹងរលំហើយ
ដោយសារតែបំណែករបស់ថ្មត្រូវបានបាក់បែកចេញពីគ្នាខ្លះខ្លះហើយហើយទី2ការស្រុតដីស្រុតដីជាស្រុតទៅយូរយូរស្រុតទៅស្រុតទៅគឺអាចរលំប្រាសាទយើងមានអីទេក្នុងនាមជាក្រុមរុករកយើងស្វែងរកប្រាសាទដើម្បីថតចែករំលែកឲ្យបងប្អូនបានទស្សនាឲ្យបងប្អូនបានឃើញអំពីទម្រង់រូបរាងប្រាសាទបុរាណដែលបានបន្សល់ទុកណាប្រាសាទដែលបានកសាងនៅក្នុងសម័យអង្គរហើយបានបន្សល់ទុកនៅសល់ប៉ុណ្ណឹងយើងមិនមែនបន្ទុកបដាក់ថាត្រូវបានបោះបង់ចោលប្រាសាទមិនការពារថែរក្សាទេក៏ប៉ុន្តែយើងក៏មើលឃើញអំពីស្ថានភាពអាយុកាលរបស់ប្រាសាទលាយជាមួយនឹងការដែលមិនមានការអភិរក្សថែរក្សាយកដែកមកជួយចាប់ទុកឆ្កាងឯហ្នឹងมันอยู่ទេប្រាសាទនឹងដួលរលំហើយអញ្ចឹងហ៎អូខេមកអត់អីទេចឹងយើងមកទស្សនាពីផ្លូវចូលអូបងប្អូននេះគឺជាផ្លូវដំណើរនិយាយចំទៅកោប្រាក់ទឹកកាន់បរាយទឹកអូនេះបងប្អូននេះចដើនេះអានេះជាផ្លូវដែលយើងដើរចំទៅទួប្រាសាទខាងមុខកដាលតែម្ដងអូនៅស្អាតណាស់លោកអើយលោកណាបាទ1 2ឡើងពឹបលើនេះអូនោះស្លាកព័ត៌មានរបស់អាជ្ញាធរដាក់ចោលព្រៃតែម្ដងបាទយើងអានស្លាកព័ត៌មានទីសិនឡើងកដាលនេះបងប្អូនអូនេះនៅសល់តាណាងបាទនេះគឺជាកោបរៈមួយតែដោយសារស្លាកព័ត៌មាននេះលហែកអស់ហើយនៅក្នុងព្រៃទៀតដាក់បចោលក្នុងមុខនឹងហើយអត់កាប់ឆ្ការព្រៃប៉ុណ្្នឹងហើយដាក់ឲ្យវាណាមើលបាទអានព័ត៌មានទីសិនដាក់បាត់ហើយឆែកទៀតបាទភ្លើងឆេងដាក់ឲ្យអត់ថែស្អាតទេស្នាឆែកឡើងរួចអត់ហើយប្រាសាទ3កសាងពីថ្មភក់បែមុខទៅទិសខាងកើតមានស្លាកស្នាមគ្រឹះនៃកោបរៈនៅផ្នែកខាងកើតចម្ងាយ20ម៉ែត្រហ្នឹងមិញហ្នឹងកើតណាស្លាកស្នាមគ្រឹះថ្មបែក្រៀមនៅផ្នែកខាងលិចជាស្នាមសម្រាប់គ្រឹះខ្លោងទ្វារបាទទេអានមិនទៀតទេព្រោះអស់បាទហើយអាកន្លែងនេះសូមបងប្អូនអានខ្លួនឯងបងប្អូនអានខ្លួនឯងទៅព្រោះឆេះអស់ហើយបាទសាងឡើងនៅក្នុងសម័យអង្គរបាទត្រូវហើយអស់ហើយដល់ទៅណាទេបាទបាទរួញមកហើយប្រក់ក្បឿងប្រក់អីច្បាស់លាស់ត្រឹមទៅដែរតាមតំបន់បេតិកភណ្ឌហ្នឹងហើយបាទមានប៉ុណ្្នឹងចេះរួញហើយហ្នឹងហើយអូខេហើយដែលបានសល់សារភាពជុំវិញខ្លាដែរបាទព្រៃឡើងណែនប៉េះចឹងហើយរឿងអីមិនឆេះអូយខ្ជិះខ្ជាថាទៀតយីចដើឡើងនេះស្អាតបោះស្អាតមែនតែនបាទចដើឡើង3កាំ1 2 3ហើយរួចហើយខាងក្បែរនេះសុទ្ធតែអូมันធម្មតាបាទថ្មធំធំណាស់បងប្អូនដល់ឡើងទៅហើយដល់ហ្នឹងចុះវិញបាទកន្លែងនេះអាចនឹងមានជាកោបរៈមួយអាចមានរោងមួយអញ្ចឹងវាមកខ្សែចាំដូចជារោងបាទអាចជាមានជាកន្លែងរោងមួយជាផ្លូវកោបរៈផ្លូវចូលមិនអត់ទេរៀបដូចកាពេងបាទរៀបដូចកាពេងឡើងបាទហ្នឹងហើយមកដល់តាថ្មមករហូតតានេះអានេះមានផ្លូវចុះទៅខាងនេះទៀតអូកាកបាតត្រូវហើយនេះមនុនហ្នឹងហ្នឹងថ្មកាកបាតថ្មបៃធៀងកំពេងអូត្រូវហើយកំពេងមានន័យថារៀបផ្លូវដើរចូលមកជាកំពេងដែលមិញយើងមើលឃើញឯកសារបានបញ្ជាក់ដែរណានេះអូនេះត្រូវហើយថ្មបៃក្រៀមជាកំពេងរួចហើយនោះខ្លោងទ្វារសម្រាប់ចូលក្នុងបរិវេណរបស់ប្រាសាទប៉ុន្តែដោយសារតែ
កាពេនេះត្រូវបានបាក់អលុំមកហើយខ្ញុំអត់មានសល់អីទេហើយណាមួយយើងមើលមិនឃើញដោយសារតែទី1ដោយសារតែបើកុំសំណាងដើមមកក៏មើលមិនឃើញដែរដោយសារតែព្រៃរួមរិទ្ធចិត្តឈឹងអស់ហើយអញ្ចឹងមានប្រាសាទមានកាពេព័ទ្ធជុំវិញបរិវេណប្រាសាទព័ទ្ធកាពេជុំវិញណាអានេះអាចសន្និដ្ឋានថាជាគូទឹកដែរដោយសារតែវាប្រសល់ទុកនៅទឹកដល់សប្ដងថ្ងៃអូបាត់បង់ទម្រង់រូបរាងដើរអស់ហើយបងប្អូនមានសក់អីទេស្កំស្កៃបងប្អូនពេលដែលយើងសឡឹងទៅអញ្ចឹងមានន័យថាមើលទៅមានដើមឈើដុះអមអញ្ចឹងបើក្នុងសម័យអតីតកាលមិនដឹងថាស្អាតយ៉ាងណាទេដោយសាររបស់ស្អាតកសាងឲ្យថ្មីថ្មីលើកនៅលើខឿនខ្ពស់ហើយបន្ទាប់មកនៅលើទីទួលមួយទៀតចេះអមសងខាងនៅខាងក្បែរក្បែរនោះសិតតែស្រះទឹកទាំងអស់ខ្ញុំសរសើរទឹកដៃរបស់ព្រះមហាក្សត្រព្រះបាទជ័យវរ្ម័នទី4ណាជាទូទៅគឺក្នុងរាជរបស់ព្រះអង្គពេលដែលការកសាងប្រាសាទផ្សេងៗនោះគឺភាគច្រើនគឺទំហំថ្មធំធំតែម្ដងនិយាយចំទៅគឺដូចថាកំមាំកំមាំហ្នឹងហើយមើលបងប្អូនគាត់ថាថ្មធ្លាក់មកខាងក្រោមមិនដឹងជាផ្នែកណាមួយនៃប្រាសាទហ្នឹងឡើងដល់បាទធ្លាក់ពីលើមកស្អាតមែនទែនបងប្អូនអើហើយនេះមិនដឹងផ្នែកណាមួយទេលោកអើយនឹងលើកប្រមាណអ្នកនេះធំមកតម្រងប្រាសាទដូចគ្នាបេះបាក់ជាមួយនឹងប្រាសាទពងទឹកនៅចិត្តអរិញប្រាសាទកោះគេបាទដូចគ្នាដែលថាមានប្រាសាទ3ទន្ទឹមគ្នាអញ្ចឹងហើយមានទ្វារបញ្ឆោត3មានខ្លោងទ្វារចូលទៅមួយក្នុងការគោរពពិធីក្រាន់តែប្រាសាទនេះបើនិយាយចំទៅយើងមើលមិនសូវមានក្បូរក្បាច់ចម្លាក់រចនាអីទេដោយសារតែលើកថ្មដាក់ដែលមនុស្សគាត់សន្និដ្ឋានថាប្រាសាទកសាងអត់ហើយណាតែតាមការពុតប្រាសាទកសាងហើយប៉ុន្តែចន្លោះពេលនៃការឆ្លាក់ដាប់ផ្សេងផ្សេងវាអាចប៉ះពាលដល់សង្គ្រាមខ្ញុំសូមនិយាយវត្តសាស្ត្របន្តិចពាក់ព័ន្ធទៅនឹងការកសាងប្រាសាទនៅក្នុងតំបន់នេះនិងវិបត្តិនយោបាយដែលបានកើតឡើងបន្ទាប់ពីវិបត្តិជ័យម៉ាន់ទី4ព្រះអង្គសោយទីមង្គលទៅវិបត្តិហស័កប្រមាណទី2ព្រះអង្គបានឡើងសោយរាជចន្លោះពេលដែលព្រះអង្គឡើងសោយរាជនេះព្រះអង្គនៅក្មេងណាដូច្នេះហើយប្រទេសកម្ពុជាយើងត្រូវបានកងទ័ពចម្ប៉ាវាយលុកចូលហើយគ្រប់គ្រងរាជធានីកោះកេរតែម្ដងដោយសារតែមានវិបត្តិសង្គ្រាមកើតឡើងផ្ទៃក្នុងផងពេលហ្នឹងប្រវត្តិរាជេន្ទ្របរ្ម័នទី2ព្រះអង្គបានធ្វើចលនាកងទ័ពទៅកាន់តំបន់កោះកេររួចហើយវាយដេញពួកចម្ប៉ាឲ្យត្រឡប់ទៅប្រទេសរបស់ខ្លួនវិញហើយក៏ធ្វើសង្គ្រាមបន្តទៀតដើម្បីដណ្ដើមយកអំណាចមកគ្រប់គ្រងវិញបន្ទាប់ពីព្រះបាទហស័កប្រមាណពីព្រះអង្គសកុតទៅគេលើករាជធានីពីកោះកេរនឹងទៅកាន់យសោធបុរៈវិញដូច្នេះយើងផុតសម័យកាលនៃកោះកេរនឹងគឺរយៈពេល735ឆ្នាំបងប្អូនដូច្នេះចន្លោះកាលនៃការសោយរាជរបស់ព្រះមហាក្សត្រពីរអង្គទាំងបៃតានិងរាជបុត្រយើងមើលឃើញថាព្រះបាទហស័កប្រមាណទី2ព្រះអង្គមិនបានកសាងស្នាដៃអីធំដុំទេដោយសារព្រះអង្គមានបច្ចុប្បន្ននៅក្មេងក៏ប៉ុន្តែក្នុងរាជបាទជ័យម៉ាន់ទី4ដែលជាបៃតាព្រះអង្គឃើញថាកសាងប្រាសាទបានច្រើនជាពិសេសគឺរាជធានីកោះកេរឈូកូគីនឹងឯងតែបើគិតកាលបរិច្ឆេទនៃការសោយរាជរយៈពេល20ឆ្នាំជាង70ឆ្នាំហ្នឹងសមិទ្ធផលធំធំរបស់ព្រះបាទជ័យម៉ាន់ទី4គឺកើតច្រើនមែនទែននៅក្នុងប្រទេសកម្ពុជាយើងដោយសារតែខ្សែនេះខ្សែផ្លូវដែលយើងជិះមកមិញនេះវាជាលីងផ្លូវពីកោះកេរទៅកាន់ប្រាសាទព្រះវិហារនិយាយជាតំណភ្ជាប់មួយរវាងប្រាសាទព្រះវិហារជាមួយនឹងប្រាសាទកោះកេរហើយក៏ជាផ្លូវចាស់ដែរប៉ុន្តែឥឡូវរាជរដ្ឋាភិបាលអាជ្ញាធរបានរៀបចំផ្លូវនឹងឡើងវិញហើយមានចាក់គ្រួសក្រហមយើងជិះស្រួលដែរបងប្អូនតែអ្វីដែលយើងសោកស្ដាយខ្លាំងមែនទែនគឺបើសិនជាក្នុងករណីប្រាសាទនេះมันមានការចូលមកអភិរក្សថែរក្សាឬយកដែកទុបត្រោទេខ្ញុំគិតថា100ឆ្នាំទៀតប្រាសាទច្បាស់ជាដួលរលំហើយមិននៅទេបងប្អូនដោយសារតែប្រាសាទវា
ត្រេតខ្លាំងមែនតើណាប្រាសាទនេះត្រេតមកខាងស្ដាំដៃខ្លាំងណាស់បងប្អូនអញ្ចឹងវាទាមទារដល់ការអភិរក្សថែរក្សាឬក៏ទប់យកដែកមកទប់ឬក៏ប្រើខ្សែកាប់គ្រីបវាឲ្យចូលទៅក្នុងវិញបើមិនអញ្ចឹងទេអាយុកាលរបស់ប្រាសាទផងវាលាយផ្សំនឹងធម្មជាតិផងដើមឈើដុះរុករលទ្រុបទ្រុលពេញនឹងផងអញ្ចឹងឲ្យប្រាសាទអាចនឹងបាក់រលំណាបងប្អូនខ្ញុំមានការសោកស្ដាយបើសិនជាក្នុងតំណតរបស់មនុស្សយើងនេះបាត់បង់អាយុជីវិតទៅហើយក្មេងសកលក្រោយនឹងបាត់ប្រាសាទនឹងទៀតយើងសោកស្ដាយខ្លាំងមែនតើពីព្រោះយើងឃើញថាខឿនកន្លែងនេះអីត្រូវបានដើមបេងដុះរុកទ្រុកទ្រុលទៅធ្វើឲ្យថ្មវាឃ្លាតចេញដោយសារតែកម្លាំងរបស់ឫសឈើវាចាក់ចូលទៅក្នុងអារែងកំផែងរបស់ប្រាសាទបងប្អូនអញ្ចឹងបើសិនជាបដ ாய் ឲ្យប្រាសាទនេះដួលរលំទៅមានការសោកស្ដាយខ្លាំងមែនតើបងប្អូនចំនួននៃខ្ញុំនេះបានមកថតប្រាសាទឲ្យឃើញច្រើនណាស់នៅក្នុងឆ្នាំ2024នេះតែមិនដឹងថាតើចំនួនក្រោយទៀតក្មេងដែលមើល YouTube របស់ខ្ញុំចុចចូល Channel របស់ខ្ញុំហើយពេលដែលមកទស្សនាផ្ទាល់តើប្រាសាទនេះនឹងបានឈរនៅដូចអ្វីដែលខ្ញុំថតពេលនេះឬក៏យ៉ាងណាខ្ញុំមិនដឹងទេដោយសារអាយុកាលដោយសារធម្មជាតិដោយសារតែដើមឈើរួមរិទ្ធចិត្តផងដោយសារតែមិនមានការអភិរក្សថែរក្សាផងបដិសេធឲ្យទៅតាមកម្មតាមធម្មជាតិរបស់វាចឹងអាចនឹងអាលុំហើយបើប្រាសាទនេះវិញខាងមុខនេះយើងបានឃើញលើកទី2លើកទី3ហើយមានន័យថាដាច់មនុស្សឡើងទៅលើឃើញរយះចេះពីមកជាងនោះអលុំណាឥឡូវមកជាងនេះក៏អាយះបាច់ថ្ម3ដុំបានធ្លាក់ចូលមកណាហ្នឹងឯងថ្ម3ដុំគេធ្លាក់ចូលហ្នឹងអញ្ចឹងពេលថ្មធ្លាក់ចុះមកក្រោមកាលខ្លាំងមែនទេគឺខែកប្រាសាទយកតែម្ដងបើសិននៅក្នុងករណីគ្មានការទប់ស្កាត់ទេគឺលុំយកទៅតែម្ដងហើយយើងមើលអំពីសសរនៅខាងមុខខ្លោងទ្វារ2នេះសសរ2ហ្នឹងក៏มันអាចទ្រនៅទម្ងន់នៃថ្មរាប់តោននៅខាងលើបានណាពីព្រោះវាអត់មានទេវាចាប់ដើមកម្រៀតហែកតួប្រាសាទចេញហើយអញ្ចឹងចាំបាច់ណាចាំបាច់ត្រូវតែមានការអភិរក្សថែរក្សាអានេះរស់បានដោយសារដើមឈើម្ដងក៏ឯនេះបើដើមឈើចាប់ដើមលំពុកផុយទៅប្រាសាទបាក់ទៅតែម្ដងហើយពេលខ្លះខ្ញុំចង់និយាយអំពីរឿងដើមឈើបន្តិចដើមឈើពេលខ្លះវាជាសុភ័ណ្ឌភាពហើយយើងស្រឡាញ់ដើមឈើពេលតែយើងទុកវាឲ្យរស់នៅរោគរលប្រាសាទពេកក៏អត់កើតដែរណាអាកន្លែងណាដែលត្រូវតែកាប់វាត្រូវកាប់ទៅមិនបាច់ស្ដាយវាទេដើមឈើណាដែលវានៅជិតប្រាសាទខ្លាំងមែនទែនពេលវាលំទៅវាបោកទៅលើប្រាសាទឬក៏វាធ្វើឲ្យប្រាសាទខូចខាតយើងមិនត្រូវទុកវាទេកុំស្ដាយវាកាប់ចោលទៅអាណាដែលមើលទៅវាមិនផ្ដល់ផលប្រយោជន៍ដល់ប្រាសាទវានៅក្បែរប្រាសាទពេកពេលវាលំពុកផុយទៅវាប៉ះពាលដល់ប្រាសាទយើងគួរតែកាប់វាចោលខ្ញុំឡើងទៅកន្លែងបន្តិចចឹងយើងពិនិត្យមើលលើថ្មផ្សេងផ្សេងដែលរលំធ្លាក់មកណាវាមានការសោកស្ដាយខ្លាំងណាអូយអានេះផ្ដាច់ខាងលើមកបាត់ហើយនេះមកចំហៀងនេះគឺដាច់បាត់រយះដាច់មកតែម្ដងហើយចេះមានវល់កោងកាងពីរវល់នេះដែលឡើងទៅលើនោះទុបទល់ហើយមករុកចូលក្នុងប្រាសាទរបស់ខាងនេះអូផលប៉ះពាល់ហ្នឹងមនុស្សណានេះមកមើលកន្លែងនេះកន្លែងនេះផលប៉ះពាល់ខ្លាំងណាស់ដោយសារអីទី1វល់នេះបានសូកចូលទៅក្នុងថ្មបាត់ហ្នឹងវល់នេះសូកចូលក្នុងថ្មណាអញ្ចឹងវាធ្វើឲ្យហែកថ្មប្រាសាទនេះចេញពីគ្នាហែកថ្មប្រាសាទចេញពីគ្នាតែម្ដងហើយបើក្នុងករណីថ្មប្រាសាទហ្នឹងឈើនឹងចាប់ដើមងាប់ទៀតពុកផុយថ្មនឹងវិលមកវិញបាទបាទពេលបាក់វល់ទៅគឺថ្មនឹងចាប់ដើមរួមមកវិញបាក់យកតែម្ដងឥឡូវនេះដោយសារវល់នៅរស់វល់នៅរស់ជួយទប់ពេលខ្លះធម្មជាតិវាជួយឲ្យតាក់ភ្នែកយើងពេលខ្លះធម្មជាតិក៏ជួយបំផ្លាញដែរសម្រាប់ខ្ញុំអ្នកអភិរក្សខ្ញុំអត់ទុកទេដើមឈើក្បែរហ្នឹងនិយាយចំក្បែរហ្នឹងថាគឺកាប់ចេញទាំងអស់ហ្មង
វាមិនបានជួយអីដល់ប្រាសាទទេវាបានតែត្រឹមពេលវារលំទៅវាបោកលើប្រាសាទក៏ជួយធ្វើឲ្យប្រាសាទបាក់តែយើងទុកចម្ងាយទៀតហ្នឹងយើងទុកដើមឈើចម្ងាយប្រហែលជា5ដល់10ម៉ែត្រឬ20ម៉ែត្រទៅអាហ្នឹងវាជាផ្ទាំងទស្សនីយភាពមួយដែរអញ្ចឹងវារុំវាតិចឲ្យជុំអញ្ចឹងក៏ប៉ុន្តែបន្ទុកគៀកគៀកពេលវាសក់ឬសក់អីចូលក្នុងប្រាសាទបាក់រលំហ្នឹងស្ថានភាពរបស់ប្រាសាទនេះខុសពីពងទឹកតែមួយចំណុចទេពងទឹកគឺបាក់ប្រាសាទនៅខាងដើមដៃនេះមាន3ដូចគ្នាតែបាក់ប្រាំងស្មើដីតែម្ដងតែបើស្ថានភាពរបស់ប្រាសាទ3នៅកន្លែងនេះមានន័យថាប្រាសាទបាក់ដែរប៉ុន្តែมันមិនបាក់ដល់កម្រិតដែលមើលមិនឃើញទេមានន័យថានៅមានរយៈចេញតែមួយរៀងទេដូច្នេះវាទាមទារការអភិរក្សថែរក្សាជាចាំបាច់ណាស់យើងដើម្បីឲ្យដឹងថាអត្តសញ្ញាណរបស់យើងជាអ្វីយើងត្រូវថែរក្សាអត្តសញ្ញាណរបស់យើងដូច្នេះត្រូវរួមគ្នាថែរក្សាអភិរក្សអញ្ញាធិពពន់ត្រូវមានឲ្យវិជាការពារឬវិជាបរដ្ឋយើងមកត្រួសត្រាយសម្អាតព្រៃដោយស្លាកព័ត៌មាននោះបើសិនតែមិនដើរទៅកន្លែងខាងមុខក៏យើងមើលមិនឃើញនេះភ្លើងព្រៃឆេះខ្ទេចខ្ទីអស់យើងធ្វើចំណាយលុយហើយបើកាលណាយើងអត់ថែរក្សាមានន័យថាឆ្នាំក្រោយធ្វើមិនសារទៀតគេអស់លុយទៀតទេអញ្ចឹងបើយើងមានការថែរក្សាកាប់ឆ្ការវាទៅសម្អាតវាទៅភ្លើងឆេះអត់ដល់យើងមិនចាំបាច់ចាយលុយ2 3ដងទេបាទនេះគាត់ជាកំណត់របស់ខ្ញុំហ្នឹងបងប្អូនណាក្នុងការដែលខ្ញុំឆ្លាញ់អភិរក្សថែរក្សាប្រាសាទបុរាណទៅកន្លែងណាខ្ញុំតែងតែនិយាយអំពីរឿងអស់ហ្នឹងមានន័យថាខ្ញុំចង់ឲ្យមានការអភិរក្សថែរក្សាមិនថាតែអាជ្ញាធរដែនដីទាំងប្រជាពលរដ្ឋឲ្យយល់ដឹងអំពីតម្លៃនៃវប្បធម៌នៃគ្រឹះវប្បធម៌របស់យើងយើងចូលរួមថែរក្សាអភិរក្សថែរក្សាទាំងអស់គ្នាមិនមែនបន្ទុកបដាក់កិច្ចការទៅលើតែអាជ្ញាធរពាក់ព័ន្ធទេប្រជាពលរដ្ឋក៏មានសិទ្ធិដែរពីព្រោះទឹកដីនេះជាដីរបស់យើងទាំងអស់គ្នាបងប្អូនខ្ញុំមិនមានវីដេអូវិញឆ្ងាយទៀតទេខ្ញុំបញ្ចប់ការថែទាំរបស់ខ្ញុំជូនពរសុខភាពល្អដល់អ្នកទាំងអស់គ្នាបាទបងប្អូនយើងចេញពីប្រាសាទនៅខាងនោះមកប្រហែលជា150ម៉ែត្រមកយើងមកដល់កន្លែងបរាយទឹកហើយបរាយទឹកនេះមានអូកាត់ឥឡូវយើងដើរកាត់ទឹកនេះទៅបន្តិចអូត្រីច្រើនណាស់បងប្អូនអើយបាទត្រីច្រើនណាស់ប៉ុនប៉ុនតែមីហ៎ឥឡូវខ្ញុំដើរឆ្លងទឹកទៅសិនយ៉ាអូមានអូហូខែនេះទឹកច្រើនអញ្ចឹងយើងទៅមើលបរាយទឹកបន្តិចព្រោះយើងពិនិត្យមើលនៅក្នុងផែនទីយើងឃើញនេះទំហំធំឥឡូវយើងឃើញនេះខ្នងបរាយបងប្អូនបាទនេះខ្នងបរាយបាទគេហៅស្រះបាទគេហៅស្រះលបើកប៉ិនជីទូទៅវាធំហ่ะអូបងប្អូនអើយនេះយើងអូធំមែនបងប្អូនធំហ่ะបាទស្រះទឹកនេះទំហំធំមែនតើនេះយោបាទបងប្អូនធំណាស់ស្រះទឹកនេះបាទស្រះលបើកនេះបងប្អូនគេហៅស្រះលបើកធំមែនតើគ្រាន់តែតឹងប្រហែលជា200ម៉ែត្របណ្ដោយប្រហែលជា300ម៉ែត្របងប្អូនឆ្ងាយទំហំធំតែឥឡូវនេះវាដុះស្មៅដុះអីពេញហ្នឹងហើយសត្វតកក់សត្វតស្បូវសត្វតពើកអណ្ដែតពេញហ្នឹងដោយសារខែភាសាផងទឹកក៏ឡើងចង់ពេញហើយទឹកអូទីទូទៅគឺនៅក្បែរប្រាសាទតែងតែមាននៅគូទឹកព័ទ្ធជុំវិញឬក៏បរាយទឹកឬក៏ស្រះទឹកអញ្ចឹងនៅទិសខាងកើតនៃប្រាសាទ3នេះគឺពិតជាមាននៅស្រះទឹកធំមួយមែនហើយបងប្អូនបានឃើញអញ្ចឹងឥឡូវយើងនឹងធ្វើដំណើរត្រឡប់ទៅវិញណាបាទយើងបង្ហាញបងប្អូនតែត្រឹមនេះទេយើងបន្តដំណើរទៅកាន់ប្រាសាទបុរាណផ្សេងទៀតដូច្នេះអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូតាំងតាពីដើមដល់ចប់ហើយជូនពរបងប្អូនមានសុខភាពល្អយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត